សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកចង់រ៉ាយប្រាប់ពីការរៀបកូនជ្រូកឲ្យខ្លាំងហើយនឹងកត្រាក់ល្អបងប្អូននេះរៀបឲ្យត្រូវពងរួចហើយដាក់ឡាប់ពេលឲ្យត្រង់មកបងប្អូនក្បាលវាចុះក្រោមបងប្អូនឲ្យមូលវាឲ្យណែនទៅបងប្អូនហើយបន្ទាប់មកយើងមើលពងវាត្រឹមត្រូវដាក់រូបស្វហើយយើងរៀបចំដាក់បដូរប្លុងសើចូលបងប្អូនពេលដាក់ចូលហើយត្រូវដាក់មើលផុំបងប្អូនដានចំណុចកញ្ឆែតនឹងគឺដាក់ផ្កាប់ចុះក្រោមបងប្អូនដាក់ចូលចឹងហើយបន្ទាប់មកដាក់ខ្នើយរបស់វាបងប្អូនខ្នើយវានឹងត្រូវតែមើលផងបងប្អូនដានចង្វែកនៃញាត់កន្លះរបស់វាហ្នឹងគឺប្រកាប់ចុះក្រោមបងប្អូនដាក់រុញដៃចូលមកគឺស្កត់តែបន្តិចគឺធ្លាក់ចូលហើយចឹងតមកកុំភ្លេចឲ្យសោះព្រារបស់វាដើម្បីទប់កុំឲ្យរុះកន្លះហើយយកគុណសោលេខ19ហ្នឹងដើម្បីរត់បន្ថែមទៀតផងបងប្អូនចាក់ប្រេងសាកសិនអុកសាកមើលសិនចង់ដឹងថាវាបាញ់ប្រេងកម្រិតណាអញ្ចឹងចាំយើងយកទៅដាក់នៅម៉ាស៊ីនបាទឥឡូវឃើញថាចេញប្រេងល្អហើយចាញ់ហើយបងប្អូនចាញ់ហើយចាំទស្សនាវីដេអូបច្ឆេះម៉ាស៊ីនទាំងអស់គ្នាបងប្អូន